ទូរទស្សន៍ជនលោកខ្ញុំមូលីសូមជូនកម្មវិធីពីនីតិប្រកបនេះថ្ងៃនេះយើងមានព័ត៌មានសំខាន់ដែលត្រូវជំរុញទៅកាន់ទស្សនិកជនតេតងទៅនឹងព័ត៌មានសំខាន់ទី1គឺសារៈមន្ទីរ3របស់អាជ្ញាធរជាតិអប្សរានិងបាត់ដំណើរការឡើងវិញ នៅថ្ងៃទី2ខែមិថុនាឆ្នាំ2020នេះគឺសារៈមន្ទីរទាំង3ដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់អាជ្ញាធរជាតិអសរាគឺបានបើកទ្វារឲ្យភ្ញៀវទេសចរទស្សនាឡើងវិញហើយបន្ទាប់ពីការបិទទ្វារមួយរយៈដោយសារជំងឺកូវីដ19ហើយការបើកទ្វារឡើងវិញនេះគឺមានការកិត្តគូយ៉ាងម៉ត់ចត់តែម្ដងតទៅនឹងសុវត្ថិភាពរបស់ភ្ញៀវទេសចរដែលអញ្ជើញមកទស្សនានៅទីនោះលោកសេងសុខិរាដែលជាអនុប្រធាននាយកអភិវឌ្ឍន៍បព្វធម៌សារៈមន្ទីរនិ
ដែលមានការចូលរួមពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិនិងសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាដែលមានការចូលរួមពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិនិងសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាលោកបានបន្តថាប្រទេសកម្ពុជាកំពុងប្រឹងប្រែងដើម្បីអាស៊ីនិងសារៈមន្ទីរកលភាពតានីបានបំពាក់ឧបករណ៍វាស់កម្ដៅនិងទឹកអាកលសម្រាប់ត្រួតពិនិត្យនៃការកិត្តគូពីសុវត្ថិភាពមិនឲ្យមានការឆ្លងជំងឺកូវីដ19នោះឡើយ លោកបានបន្ថែមថាភ្ញៀវទេសចរទាំងអស់នៅតម្រូវឲ្យស្ថិតនៅក្នុងចំនួនកុំលៀតពីម៉ែត្រពីគ្នាប្រសិនបើការទស្សនានោះគឺមានចំនួនច្រើនអំឡុងពេលចូលទស្សនានៅក្នុងសារមន្ទីរត្រូវតែសញ្ញាចិនចំណែកអព័ត៌មានសំខាន់ទី2កញ្ញាដំរីប្រៃដែលកំពុងតែពពុះមួយក្បាលនោះគឺបានងាប់ដោយសារតែរោគរបួសយ៉ាងដំណំតែម្ដងបន្ទាប់ពីស៊ីផ្លែបណ្ដោះដែលមានបង្កប់ទៅដោយផ្សែងនៅក្នុងនោះហើយហេតុការណ៍នេះគឺបានកើតឡើងនៅក្នុងភូមិ
tha đầm rây nhi mũi cơ ban nó cứ ban chạ trên bị rây hai chỗ nơi chỗ một nông thôn nẹt sọc hai nẹt sọc khơi đôi chân ấy co ban bằng cọc play mà non mùi play đại ban bằng cọc đại đại khá được không play mà nó đúc hai đập bên đại đầm rây đúc ban si play mà nó đúc cứ ban vừa ao khơi tịch mòn ăn đan rồi có kim rồi bỏ sạch đầm rây đúc rồi họ thuê ao đầm rây đúc sai chỉ vật tài mà đâu mình tray pray chơi mà đấy ban để giấy tha bận to pin ngóp đầm rây ní cứ ban cho trăm tật nên không tật từng lê cứ dàn chung tàng đón hai công sừng cua ở nơi tin lúc có mình ai chui sừng cua đầm rây đúc ban tệ nào trăm tài khơi ở dàn anh đặt ở sâu tàng đón chụp bộ đầm rây đúc hai ở vậy đây anh đặt ở sâu club bóng phốt nữa cứ con nơi không bộ đầm rây đúc to tài mà đón đại viên đừng chập cầm đại nơi dạy pe đọc làm bấy rồi hôm tận đón một hay khai từng một tiền ព័ត៌មាននេះខ្ញុំបានជម្រាបជូនដើម្បីមិនទេចាប់តែប៉ុណ្ណេះប្រសិនបើលោកអ្នកចង់ដឹងពីព័ត៌មានលម្អិតឬក៏ព័ត៌មានផ្សេងៗទៀតលោកអ្នកអាចចូលទៅកាន់ website របស់យើងអរគុណសម្រាប់ការតាមដានរបស់លោកអ្នកនៅក្នុងកម្មវិធីពីនីតិប្រតិភិ